បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះបាទខ្ញុំមាននៅរថយន្តមួយគ្រឿងទៀតហើយគឺម៉ាក់កូរ៉ូឡាបងប្អូនណាបាទគឺកូរ៉ូឡាមកជម្រាបជូនពុកម៉ែបងប្អូនដែលកំពុងតែស្វាត់ស្វែងរកនៅប្រភេទឡានកូរ៉ូឡាបាទបងប្អូនដែលកំពុងតែចង់ប្រើវាបងប្អូនមើលទិដ្ឋភាពមកជុំមកបាទបងប្អូនដែលកំពុងតែស្វាត់ស្វែងណាបាទដែលកំពុងតែចង់រកគោលាយកទៅជីបាទឥឡូវបងប្អូនឃើញវីដេអូរបស់ខ្ញុំបាទហើយបងប្អូនអាចធ្វើការតំណងមួយលេខទូរស័ព្ទរបស់គាត់នៅពីខាងក្រោមមកហើយក៏សូមជម្រាបជូនពុកម៉ែដែរថាបើកាលណាអត់ឃើញលេខទូរស័ព្ទទេមានន័យថាឡាននេះគឺត្រូវបានលក់បាត់ហើយណាបាទត្រូវបានលក់បាត់ហើយតែបើសិនណាលេខទូរស័ព្ទមិនទាន់បាត់ទេបាទមិនទាន់លុបទេមានន័យថាឡាននេះគឺមិនទាន់លក់ទេណាបាទសូមបងប្អូនជ្រាបជាព័ត៌មានដើម្បីងាយស្រួលក្នុងការតំណងគ្នាអញ្ចឹងណាបាទឥឡូវបងប្អូនរីមើទិដ្ឋភាពមកជុំនៃឡានបាទឆ្នាំស៊ីនច្រើនមែនតេនបាទឆ្នាំស៊ីននៅច្រើនណាឡាននេះអត់បុកអីមកតំណក់អីណាបងប្អូនណាបាទអត់មានបុកអត់មានប៉ះពីអីទេប្រភេទឡានកូឡាវាយើងឃើញនៅប៉ុណ្ណេះយើងចាត់ទុកថាជាឡានស្អាតហើយណាម៉ាមើលយ៉ាន់មើលសបកអីស្អាតរបស់គាត់ទាំងអស់ងាយមិនដឹងគាត់ចង់លក់ដូរសេរីឬក៏មិនយ៉ាងណាទេបងប្អូនអាចទេសួរម្ចាស់គាត់ទៅលេខទូរស័ព្ទម្ចាស់គាត់នៅពីខាងក្រោមហ្នឹងណាហ្នឹងហើយលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងហើយតម្លៃថ្លៃធ្នូអីហ្នឹងបងប្អូនតថ្លៃមួយគាត់ទៅណាបាទឥឡូវយើងកុំអោយខាតពេលយូរយើងចូលរួមមើលយ៉ាន់វានេះយ៉ាន់វាដូចបាឡែនអញ្ចឹងបងប្អូនណាមើលយ៉ាន់ស្អាតណាបាទយ៉ាន់ស្អាតហើយសបកហ្នឹងក៏ថ្មីដែរណាសបកថ្មីចាស់បាទសបកថ្មីទាំង4គ្រាប់និយាយទៅសបកថ្មីទាំងអស់បាទកង់4ហ្នឹងថ្មីទាំង4នេះឃើញទេអានេះក៏ថ្មីដែរបាទគាត់ដូរគាត់អីរួចរាល់ហើយបងប្អូនដែលមានបំណងចង់ប្រើប្រភេទឡានកូឡាឆ្នាំ94ណាបងប្អូនណាបាទឆ្នាំ94កូឡា94បងប្អូនមើលឥឡូវយើងមើលទិដ្ឋភាពបាទក្លុកកលៀតវាបាទនេះបងប្អូនចូលរួមមើលទាំងអស់គ្នាណាជួយមើលទាំងអស់គ្នាខ្ញុំថតច្បាស់ជូនបងប្អូនមើលមួយមួយឲ្យបានច្បាស់ច្បាស់យឺតយឺតបាទកុំឲ្យវាលឿនទៅបងប្អូនមើលអត់ទាន់ណាបាទមើលកែងនីទ្វារបើណាអត់មានច្រេះអត់មានពុកកស៊ូរបស់វានៅទាំងអស់នេះណាឃើញទេបាទនៅទាំងអស់បាទបងប្អូនមើលទៅហើយបាទចាំមើលតិចទ្វារមើលអីបើណាបាទអត់មានប៉ះពីអីទេណាបើថាសឹកឆ្នាំវាសឹកតិចទួយឆ្នាំស៊ីនណាបងប្អូនណាអានេះឆ្នាំស៊ីនវានៅច្រើនវាមិននៅ 100% ក៏ប៉ុន្តែកន្លែងដែលប្លុកសំខាន់សំខាន់ហ្នឹងឃើញថាវានៅច្រើនណាណាបាទតាប់ឡូអីវិញអានេះប្រភេទឡាននេះមិនមែនប្រភេទឡានហត់នឿយទេបងប្អូនណាឡានកូឡាបងប្អូនដឹងហើយតែតែជិះរត់តាក់ស៊ីរត់អីណាកើតបាទជិះទៅធ្វើការជិះទៅអីនឹងឯងហើយមិនដឹងថាបងប្អូនស្រឡាញ់បងប្អូនអាចតំណងមកណាអាចទេទៅម្ចាស់គាត់ទៅបាទហើយខ្ញុំថតស្បែកជូនបងប្អូនមើលឲ្យបានច្បាស់ច្បាស់ណាបាទនេះហើយបងប្អូនមើលទៅតាមវីដេអូហ្នឹងយ៉ាងណាយ៉ាងណីអីបងប្អូនសូមអធិស្ឋានផងឥឡូវយើងមើលទ្វារមកជុំសិនមុននឹងមើលប្លុកម៉ាស៊ីនមើលបាតក្រោយយើងមើលទ្វារមកជុំសិនបណ្ដោយទៅបាទនេះលេខកូដវានាំមកជុំបងប្អូនណាបាទលេខកូដទ្វារនាំមកជុំទាំងអស់បាទ
block នៃទ្វារ block អីហ្នឹងគឺនៅយើងមើលចូលភ្នែកឡាននេះនិយាយទៅមើលមកបងប្អូនទិញយកទៅប្រើយកទៅអីហ្នឹងវាបងប្អូនទិញយកទៅលក់ក៏បានដែរណាបាទបងប្អូនយកទៅប្រើក៏បានយកទៅលក់តក៏បានបាទអាស្រ័យទៅលើបងប្អូនដែលបងប្អូនខ្លះគាត់មានមុខរបរជាអ្នកលក់ឡានលក់អីហ្នឹងទៅគាត់ទិញយកទៅលក់បានចំណេញចំណេញ50ឬក៏100អីចឹងទៅហើយបងប្អូនខ្លះគាត់ទិញយកទៅប្រើអីចឹងទៅណាបាទឃើញជញ្ជក់ block បាត់ហើយហ្នឹងបាទនេះបងប្អូនខ្លះគាត់ឃើញនេះចឹងទៅនេះបងប្អូនណានេះវារាំងដាច់តិចមិនដាច់ទេនេះវាធម្មតាវា1994បងប្អូនអើយវាតែងតែខ្វះទីសំខាន់សាច់ដែកណាបងប្អូនណាបាទសាច់ដែកទេតែសំខាន់ណាសាច់ដែកទឹកថ្នាំបងប្អូនមើលទៅឃើញថាវាអាចយកទៅជួបនេះគ្រឿងជួយអត់មានបែកបាក់ទេណាដៃទ្វារដៃអីនៅទាំងអស់របស់វាណាឃើញទេបាទតាប់ឡូអីបើណាបងប្អូនមើលពងរបស់វាពងអីហ្នឹងគឺនៅទាំងអស់របស់វាណាបាទនិយាយទៅឡាននេះយើងអាចទទួលយកបានត្រង់ថាវាមានសភាពនៅក្រន់បើបាទនៅក្រន់បើទឹកថ្នាំអីវិញបងប្អូនមើលនេះមើលកន្លែងកន្លែងសំខាន់សំខាន់មើលកន្លែងចេះចេះយើងដឹងហ្នឹងណាបាទបាទឥឡូវយើងមើលទ្វារខាងស្ដាំក្រោយនេះបាទលេខកូដរបស់វាទាំងអស់បងប្អូនណាទ្វារស៊ីនមជុំបាទឲ្យមានប៉ះពៀទេឡាននេះអត់មានបាទយើងមើលទៅឃើញបងប្អូនចេះមើលបាទបងប្អូនដែលធ្លាប់មើលវីដេអូមុនក្រោយមើលវីដេអូក្រោយក្រោយក្តីបងប្អូនមើលទៅណាលេខកូដរបស់វានៅទាំងអស់បាទហើយចំពោះបញ្ហាសម្បកកង់អីហ្នឹងគឺថ្មីណាសម្បកថ្មីអាចយកទៅប្រើតែម្ដងឥឡូវកុំឲ្យខាត់ពេលយូរយើងមើលប្លុកនៃម៉ាស៊ីនហើយពុនឆ្នាំពុនអីពុនឆ្នាំតែប្រហែល10000ទេ100000ពុនឆ្នាំតែ100000ទេបងប្អូនណានេះពុនឆ្នាំតែ100000សូមអធិស្ឋានផងដែរបងប្អូនណាបាទបងប្អូនមើលទៅខ្លាច់លោអាចយកទៅប្រើបានអីបងប្អូនចង់ទិញយកទៅឲ្យកូនជីឬក៏យកទៅជីខ្លួនឯងក្តីយកទៅសាលាក្តីបាទជីទៅធ្វើការទៅរៀនទៅអីហ្នឹងអ្នកគ្រូលោកគ្រូបាទអ៊ំប្រុសអ៊ំស្រីដែលគាត់មានវ័យខ្ជិលជីឡានខ្ជិលជីម៉ូតូបាំងភ្លៀងបាំងខ្យល់អីហ្នឹងគាត់អាចបាទជីបាទឡានបានអញ្ចឹងទៅណាឥឡូវយើងមើលទៅលើចានបូមវាណាមើលទៅលើចានបូមវាបាទឃើញថានៅរបស់វាទាំងអស់តែម្ដងនេះឃើញទេខ្ញុំថតស្បេតឲ្យបានជិតជិតមើលបានច្បាស់ច្បាស់អត់មានប្រេះអត់មានហែកអត់មានស្នាមវះឬក៏ផ្សាឬក៏អីទេអត់មានទេនេះលេខកូដរបស់វានៅទាំងអស់របស់វាតែម្ដងណាបាទនេះធ្នឹមមុខបាទធ្នឹមមុខរបស់វានេះបងប្អូនមើលឃើញទេបាទនៅទាំងអស់របស់វាតែម្ដងមានជ្រុយមានអីរបស់វានៅទាំងអស់បាទឥឡូវតិចទៀតចាំយើងមើលម៉ាស៊ីនឥឡូវថតស្បេតមើលធ្នឹមមុខធ្នឹមអីរបស់វាបាទបងប្អូនមើលឃើញទេនៅ QL អូរបស់វាទាំងអស់តែម្ដងបាទនេះឃើញទេបាទនៅរបស់វាទាំងអស់ខ្ញុំថតស្បេតឲ្យបានមើលបានច្បាស់ច្បាស់អត់មានស្នាមប៉ះពៀផ្សាយទេថ្នេរបស់វានៅថ្នេររបស់វាទាំងអស់តែម្ដងណាបាទខ្ញុំថតស្បេតឲ្យបងប្អូនមើលបានច្បាស់ច្បាស់នេះឃើញទេបាទឃើញទេនេះបាទអានេះប្រភេទកូឡាកាលីហ្វ័រញ៉ាបាទកាលីហ្វ័រញ៉ាលេខទូវានៅតែនេះបាទអញ្ចឹងឲ្យបញ្ហាម៉ាស៊ីនអីហ្នឹងយើងអាចយកជាការបានណានេះម៉ាស៊ីនស្ងួតចេះបងប្អូនណាម៉ាស៊ីនប្រអប់លេខឲ្យមានហូរកាក់ខ្លាក់អីអាក្រក់មើលអីគឺអត់មានទេ
បាទម៉ាស៊ីននេះស្ងួតប្រភេទកូឡាវាមិនមែនឡានប្រយុទ្ធឡានរត់តាក់ស៊ីឡានអីអញ្ចឹងហើយសភាពវាយើងប្រើជីកចិត្តចិត្តនឹងជីកបងប្អូនជីកទៅមិនងាយខូចខូចបើខូចក៏អស់តិចដែរអានេះខូចធ្វើអស់តែ4 10ម៉ឺនដូចតែម៉ូតូអញ្ចឹងហ្នឹងហើយវាតែវាមិនអស់ច្រើនណាប្រភេទកូឡាវាគ្រឿងវាវិធូថ្លៃហើយស៊ីសាំងតិចស៊ីប្រហែលម៉ូតូឃ្លីកម៉ូតូអេប្លែកអីហ្នឹងបាទឥឡូវយើងមើលគូតក្រោយអ្នកអស់គ្នាបាទអឺគូតខាងក្រោយបងប្អូនមើលឥឡូវយើងមើលគូតក្រោយបាទឥឡូវមើលគូតក្រោយយើងមើលឃើញហ៎បើនៅមើលកម្មញ៉ៃវាក៏យើងដឹងថាឡានវាខ្ទេចឬមិនខ្ទេចយើងមើលតែកម្មញ៉ៃនេះវាដឹងហ៎នេះឃើញហ៎បាទយើងមិនទាន់មើលសាច់ដៃជាមួយកម្មញ៉ៃហើយយុធបឋមយើងមើលលើកែងវានេះកែងគូតក្រោយនេះបាទឃើញហ៎អានេះគូតរបស់វានៅនេះឃើញហ៎នេះអានេះកែងថ្នេររបស់វាហ្នឹងគឺជាថ្នេរស៊ីនមកពីរោងចក្រមករបស់វាណាបាទហើយបងប្អូនមើលឃើញហ៎កន្លែងនេះនឹងមានគុជមួយទៀតនេះនេះឃើញហ៏បាទនេះនៅរបស់វាចង្អោវាអត់មានប៉ះទេហ៎ឥឡូវយើងមើលខាងនឹងហើយយើងមើលខាងនេះទៀតបាទបងប្អូនមើលខាងនេះទៀតបាទនេះឃើញហ៎បាទនេះបាទណាបាទបងប្អូនមើលនេះនេះបាទឥឡូវនេះគេមើលបាតវាបាតក៏ស៊ូស៊ីនតែម្ដងនេះឃើញទេនៅថ្នេររបស់វាទាំងអស់ណាបាទនេះឲ្យមកហែកឲ្យបងប្អូនមើលហើយអស់លីងបណ្ដោយនេះគេមើលបាតបងប្អូននៅខាតខេតឆ្ងាយឆ្ងាយបងប្អូនមើលឲ្យហើយណាបើចង់ទិញចង់អីទេមកម្ចាស់គាត់មកហើយយើងមើលវីដេអូនឹងឲ្យហើយខ្ញុំថតស្បេតមើលឲ្យបានច្បាស់ច្បាស់ហ្មងបាទនេះឃើញទេបាទនៅក៏ស៊ូរបស់វាទាំងអស់តែម្ដងណាអត់មានប៉ះពីអត់មានបុកអីទេខាងតិកខាងស្ដាំនេះតិចទៀតយើងមើលខាងឆ្វេងបាទរបស់វាអីណានៅខ្ចីលោកឃ្យូលោករបស់វាកូឡាវាពិបាករកដែរប្រភេទឆ្នាំ94ហេសាច់ឈាមនៅប៉ុណ្ណេះមានន័យថាម្ចាស់គាត់ហ្នឹងប្រហែលជាមិនសូវប្រើឬក៏យ៉ាងណាយ៉ាងណីខ្ញុំវាមិនសូវបានដឹងដែរហើយមិនទេចោះចាមួយម្ចាស់គាត់ទៅណាបាទនេះបងប្អូនមើលឃើញទេនៅកស៊ូថ្នេររបស់វានៅទាំងអស់ហ្មងណាបាទកូឡាវាវាក់រត់ដែរប្រភេទប៉ុណ្េះហើយមានពុកអត់មានច្រេះអីទេបងប្អូនមើលឃើញទេនេះមើលមកបាទយើងមើលសាច់ដែកមើលអីវាមើលអស់បណ្ដោយមុននឹងសម្រេចចិត្តបាទនេះឃើញទេអត់មានស្នាមប៉ះអត់មានស្នាមពីឯណាថ្នេរមកពីរោងចក្រមកមិនគឺចឹងទាំងអស់តែម្ដងបាទអត់មានស្នាមធ្វើអត់មានអីទេណាបាទចឹងសម្រាប់បងប្អូនដែលមានបំណងចង់ប្រើបាទមុខក្រោយអត់បុកពីខាងអត់បុកឡាននេះបាទអត់បុកអត់ប៉ះអត់ពីអីទេហើយដូចជាអស់ហើយណាបងប្អូនណាទ្វារទាំង4យើងមើលហើយប្លុកមុខក្រោយយើងមើលហើយវាឃើញថាវាអាចទទួលយកបានសម្រាប់នេះពណ៌នេះគឺស្អាតម្យ៉ាងដែរណាពណ៌សម្បកអលឹកកូឡាយើងគេស៊ីពណ៌ហ្នឹងឯងពណ៌ហ្នឹងហើយពណ៌ខមអីចឹងទៅបាទហើយជាចុងក្រោយបាទអរគុណសម្រាប់ពុកម៉ែដែលតែងតែមើលនៅ channel របស់ខ្ញុំបាទហើយសូមបងប្អូនកុំភ្លេចជួយ subscribe ឲ្យខ្ញុំបាទផងចុចសញ្ញាកណ្ដឹងនឹងងាយស្រួលក្នុងការមើលនៅព័ត៌មានថ្មីថ្មីបាទដែលផុសភ្លាមបាទបងប្អូននឹកឃើញភ្លាមតែម្ដងណាបាទអញ្ចឹងសូមអរគុណសូមគោរពលា